សួស្តីបងប្អូនឥឡូវនៅវីដេអូនេះខ្ញុំនឹងបង្ហាញបងប្អូនអំពីការប្រើប្រាស់ tool មួយដែលមានឈ្មោះថា Magic Wand Tool Magic Wand Tool គឺជា tool មួយដែលយើងប្រើប្រាស់សម្រាប់ select នៅរូបភាពដូចគ្នាហាក់ប្រហែលគ្នាទៅនឹង Quick Selection Tool ដែរប៉ុន្តែវាមានមុខងារវាគឺគ្រាន់តែ click ទៅរករូបភាពណាដែលយើងចង់បានឧទាហរណ៍ថាខ្ញុំមានរូបមេឃនេះមួយរូបមេឃនេះវាមានលក្ខណៈគឺពណ៌ដូចគ្នាអញ្ចឹងនៅពេលដែលខ្ញុំ click វាចាប់យកតែពណ៌ណាដែលប្រហាក់ប្រហែលវាឧទាហរណ៍ថាខ្ញុំ click នៅចុងចំណុចនេះខ្ញុំ click បន្ទាប់មកពណ៌ណាដែលប្រហាក់ប្រហែលគឺវានឹងចាប់យកចំណុចប្រហាក់ប្រហែលហ្នឹងគឺនៅត្រង់ចំណុចនេះបងប្អូនគឺចំណុច tolerance ចំណុច tolerance មានន័យថាគឺវាកំណត់នៅ range នៅពេលដែលយើង sampling color មានន័យថានៅពេលដែលយើង click ទៅតើ color ដែលយើង click នេះជាពណ៌អីហើយភាគរយនៃវាចាប់យកហ្នឹងដែលពណ៌ប្រហាក់ប្រហែលវាហ្នឹងគឺពណ៌អីប្រមាណភាគរយឧទាហរណ៍ថាខ្ញុំដាក់ tolerance តែ 15% នោះទេហើយខ្ញុំ click អញ្ចឹងបន្ទាប់មកវានឹងចាប់យកតែពណ៌ណាដែលប្រហាក់ប្រហែលទេនៅពេលដែលខ្ញុំដាក់ tolerance កាន់តែទាបមែនតើខ្ញុំ click វាចាប់យកតែពណ៌ណាដែលសឹងតែដូចទៅនឹងពណ៌ដែលខ្ញុំបាន click តែម្ដងមិនវាយកប៉ុន្តែបើសិនជាខ្ញុំដាក់ tolerance ទៅដល់60ឬក៏50អូខេខ្ញុំដាក់60ខ្ញុំ click អញ្ចឹងវានឹងចាប់យកទាំងអស់លើកលែងតែពណ៌សក់របស់គាត់នេះជាពណ៌សទើបវាអត់អាចយកបានអញ្ចឹងត្រង់ចំណុច tolerance គឺជាចំណុចមួយដែលបងប្អូនត្រូវការប្រើប្រាស់តាមតម្រូវការរបស់បងប្អូនតែត្រង់ចំណុចមួយទៀត New Selection គឺជា option មួយដែលអនុញ្ញាតឲ្យយើងបង្កើតនៅ selection ថ្មីនៅពេលដែលយើងបាន highlight នៅលើ option មួយហ្នឹងពេលដែលខ្ញុំ click ម្ដងហើយខ្ញុំទាញម៉ៅដាក់ចូលខ្ញុំនឹងឃើញមានសញ្ញាមួយផាកប្រហែលគ្នាទៅនឹង Move Tool ប៉ុន្តែពេលដែលខ្ញុំដកចេញខ្ញុំនឹងឃើញ tool មួយគឺជា tool Magic Wand Tool ពេលដែលខ្ញុំ click នៅត្រង់ចំណុចណាផ្សេង Magic Wand Tool វានឹងបំបត្តិនៅ selection ចាស់ហើយវានឹងបង្កើតនៅ selection ថ្មីដោយសារតែយើងបានកំណត់យកនៅ New Selection ឥឡូវទីថាខ្ញុំ click នៅត្រង់ចំណុចពណ៌នេះអញ្ចឹងនៅត្រង់មេឃវាបានដកចោលវាបង្កើតនៅ selection មួយថ្មីប៉ុន្តែបើសិនជាខ្ញុំ click នៅចំចំណុចដែលខ្ញុំបាន select ពណ៌ជំវិញដែលឃើញមាន tool មួយដែលប្រហាក់ប្រហែលគ្នាទៅនឹង Move Tool ខ្ញុំ click ម្ដងគឺមានន័យថាដក selection ចេញខ្ញុំ click វានឹងបាត់ប៉ុន្តែបើសិនជាខ្ញុំ click ម្ដងនៅលើមេឃនេះហើយខ្ញុំយក Add to Selection នៅពេលដែលខ្ញុំ click នៅលើវានឹងឃើញមានសញ្ញាបូកមួយនៅក្បែរ Tool Magic Wand Tool ពេលដែលខ្ញុំ click វានឹងបន្ថែមនៅ Selection ខ្ញុំ click វានឹងបូកបញ្ចូលគ្នានៅ selection ដែលខ្ញុំបាន click អំបញ្ញមិញខ្ញុំ click ទៀតប៉ុន្តែដោយសារតែការ click របស់ខ្ញុំបានដាក់ tolerance ខ្ពស់ពេកធ្វើឲ្យវាកំណត់យកនៅអាវរបស់គាត់ជាពណ៌ប្រហាក់ប្រហែលនឹងដែរអញ្ចឹងខ្ញុំអត់ត្រូវការឲ្យវាស៊ីទៅដល់អាវរបស់គាត់ទេខ្ញុំត្រូវការបន្ថយនៅ tolerance ខ្ញុំដាក់19ហើយខ្ញុំចុច Control Z ដើម្បីត្រឡប់មកមួយ step វិញហើយខ្ញុំ click អញ្ចឹងវាអត់បានស៊ីទៅដល់អាវរបស់គាត់ទេខ្ញុំ click ម្ដងទៀតខ្ញុំ click តទៅដល់ចំណុចដែលខ្ញុំចង់បានប៉ុន្តែនៅត្រង់ចំណុចនេះនៅត្រង់ចំណុច អាវរបស់គាត់គឺខ្ញុំអត់ចង់ឲ្យវាឆ្លងចូលទេគឺខ្ញុំចុចយក function មួយដែលមានឈ្មោះថា subtract from selection ខ្ញុំ click ហើយខ្ញុំដកនៅត្រង់ចំណុចដែលវាឆ្លងចូលខ្ញុំ click តតែបាត់អស់នៅចំណុចដែលវាឆ្លងខ្ញុំចុច Control Space ខ្ញុំ zoom out មកវិញអូខេ
អញ្ចឹងការ select របស់ខ្ញុំគឺត្រូវបានបង្កើតហើយនៅត្រង់ចំណុចនេះក៏មាន refine edge ដូចគ្នាទៅនឹង tool quick selection tool ដែរឧទាហរណ៍ថាខ្ញុំចង់លុបនៅមេឃខាងក្រោយនិងសមុទ្រខាងក្រោយការ select របស់ខ្ញុំមានន័យថាគឺខ្ញុំកំពុងតែ select នៅមេឃខាងក្រោយខ្ញុំអត់បាន select នៅលើរូបគាត់ទាំងពីរនេះទេអញ្ចឹងដើម្បីលុបបានគឺខ្ញុំចូលទៅក្នុង layer ហើយខ្ញុំដកសោមួយនេះចេញខ្ញុំចុច Alt ឲ្យជាប់ហើយខ្ញុំ double click នៅលើរូបសោហ្នឹងអញ្ចឹងវានឹងបាត់នៅសោនោះហើយខ្ញុំចុច delete នៅលើ keyboard អញ្ចឹងខ្ញុំបានលុបនៅផ្ទាំងខាងក្រោយនោះហើយប៉ុន្តែបើសិនជាខ្ញុំចង់ត្រឡប់មកលុបរូបគាត់នោះវិញខ្ញុំចុច Ctrl AZ ដើម្បីត្រឡប់មកក្រោយសិនហើយខ្ញុំចុច Ctrl Shift ជាមួយនឹងអក្សរ I ដើម្បីត្រឡប់នៅ selection របស់ខ្ញុំឲ្យមក select នៅរូបគាត់ទាំងពីរនេះវិញខ្ញុំចុច Ctrl Shift I អញ្ចឹងការ select របស់ខ្ញុំគឺកំពុងតែ select នៅលើរូបគាត់ទាំងពីរហើយខ្ញុំចុច delete អញ្ចឹងខ្ញុំកំពុងតែលុបរូបគាត់ចោលសូមបញ្ជាក់ផងដែរបើសិនជាបងប្អូនមិនទាន់បានដោះសោនេះចោលនៅពេលដែលបងប្អូនត្រឡប់នៅ selection មកលើរូបគាត់ទាំងពីរនាក់ហើយបងប្អូនចុច delete អញ្ចឹងវានឹងបង្ហាញផ្ទាំងមួយដែលមានឈ្មោះថា field ផ្ទាំង field នេះមានន័យថាគឺវានឹងយកនៅផ្ទាំង background ខាងក្រោយដែលវាគិតថាសមុទ្រខាងក្រោយគឺវានឹងបំពេញនៅផ្ទាំងខាងក្រោយដែលជារូបភាពសមុទ្រយកមកបំពេញចូលខ្ញុំចុច OK អញ្ចឹងវានឹងបានយកនៅរូបភាពដែលជាផ្ទាំងសមុទ្រនៅខាងក្រោយយកមកបំពេញចូលខ្ញុំដក select ចេញវិញគឺខ្ញុំចុច Control ជាមួយនឹងអក្សរ D ប៉ុន្តែវានឹងនៅសល់ស្នាមបន្តិចបន្តួចអញ្ចឹងការប្រើប្រាស់ Magic Wand Tool គឺខ្ញុំសូមបញ្ចប់តែប៉ុណ្នេះនៅវីដេអូបន្ទាប់ខ្ញុំនឹងបង្ហាញបងប្អូនអំពីការប្រើប្រាស់ Crop Tool អរគុណច្រើន